ើមានខ្មែរប្រមាណអ្នកដែលសុកចិត្តបង្ហូរឈាមរបស់ខ្លួនឲ្យសំរាំងស៊ីទៅតបាញធ្វើជាកំរាលព្រំពណ៌ក្រហមឆ្អិនឆ្អៅហើយឲ្យអានជាសំរាំងស៊ីនោះដើរលើកំរាលព្រំឈាមរបស់យើងឈ្មោះមកឡើងអង្គុយលើកៅអីនាយករដ្ឋមន្ត្រីដែរទេមានប្រមាណអ្នកលើកដៃមកអាចាក់គីវងអាវងចាក់គីអាណាគេទៀតឯងលើកដៃមកថាឯងសុកចិត្តបោជាជីវិតឯងឯងសុកចិត្តបង្ហូរឈាមឯងដើម្បីក្រាលផ្លូវឲ្យសំនឹងស៊ីដើរប្រមាណអ្នកឆ្លើយមកសូមប្រជារាស្ត្រខ្មែរគ្រប់មជ្ឈដ្ឋានមានទាំងកងកម្លាំងប្រដាប់អាវុធផងដែរត្រៀមខ្លួនរើបំរះពីក្រញាំអំណាចផ្ដាច់ការដឹកនាំដោយហ៊ុនសែនជាជនបំផ្លិចបំផ្លាញជាតិនិងជនក្បត់ជាតិក្រោយពីលោកហ៊ុនសែនសម្លាប់លទ្ធិប្រជាធិបតេយ្យឆ្នាំ2017ចាប់ផ្ដើមខ្វាក់ភ្លាមគឺគាត់និយាយថាសុំឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរព្រមទាំងអីណែកងកម្លាំងប្រដាប់អាវុធងើបឡើងរើបំរះបងប្អូនឮទេគាត់ប្រើពាក្យរើបំរះអញ្ចឹងយើងមើលទៅបងប្អូនខ្មែរគឺកំពុងតែត្រូវគេជិះជាន់កាប់ផុកអស់ហើយងាប់អស់ហើយសន្លប់អស់ហើយប្រជាពលរដ្ឋខ្មែរដែលនៅក្នុងស្រុកទាំងអស់គ្នានឹងគឺជិតស្លាប់អស់ហើយមែនទេគាត់ប្រើពាក្យអ្មាញ់មិញគាត់ថាសុំឲ្យបងប្អូនខ្មែរនឹងគឺងើបឡើងរើបំរះពីការជិះជាន់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាហ្នឹងនិយាយអំពីផ្ដើមសក្តីមកគាត់ចេញឃ្លាមករើបំរះចឹងបងបាទឥឡូវយើងសូមស្ដាប់គាត់បន្តទៀតតើគាត់ចង់ឲ្យរើបំរះរបៀបម៉េចអូខេណែហេតុអីបានជាគាត់ចង់ឲ្យរើបំរះអន្តរជាតិមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយឃើញថារដ្ឋអំណាចនៅទីក្រុងភ្នំពេញធ្វើអាក្រក់ហួសហេតុវាជ្រុលហួសហេតុមាននរណាទទួលយកបានទេអញ្ចឹងមានប្រតិកម្មអន្តរជាតិយ៉ាងខ្លាំងដែលយើងមិនដែលឃើញពីមុនមកហើយខ្ញុំជឿថាប្រតិកម្មអន្តរជាតិយ៉ាងខ្លាំងនេះគឺមានទណ្ឌកម្មជាពិសេសទណ្ឌកម្មលើបុគ្គលលោកហ៊ុនសែនក្រុមគ្រួសារគាត់បាក់ពួកគាត់ទណ្ឌកម្មសេដ្ឋកិច្ចទណ្ឌកម្មហិរញ្ញវត្ថុទណ្ឌកម្មពាណិជ្ជកម្មគាត់ថាទង្វើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអន្តរជាតិមិនទទួលស្គាល់ទេហើយឥឡូវនេះអន្តរជាតិគឺបានដាក់គំនាបមកលើបុគ្គលនិងក្រុមគ្រួសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយអ៊ីចឹងដាក់ទៅណាព្រោះអានឹងជារឿងបើដាក់គំនាបទៅលើក្រុមគ្រួសារនិងមន្ត្រីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដាក់ទៅក៏ប៉ុន្តែយើងវាអត់មានឃើញតន់ដាក់ស្អីមកដល់អារែងប្រជាពលរដ្ឋខ្មែរណាយើងអត់ឃើញទេបាទរួមទាំងលោកនាយករដ្ឋមន្ត្រីហ្នឹងក៏យើងអត់ឃើញដែរសំរងស៊ីកុហកហេតុអីបានយើងនិយាយថាសំរងស៊ីកុហកបើអន្តរជាតិគេមិនទទួលស្គាល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហេតុអីបានជាអាចទៅអង្គុយប្រជុំនៅអង្គការសហប្រជាជាតិបានមើលលោកឯងឆ្លើយមក
លោកឯងឆ្លើយមកបើសហគមន៍អន្តរជាតិគេអត់ទទួលស្គាល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេហេតុអីគេហៅគាត់ទៅអង្គុយប្រជុំសភាអឺរ៉ុបចឹងបានថាកុហកកុហកនេះកុហកហូសអានេះវាយកអាការកុហកការបោកប្រាស់យកមកបំពុលប្រជាពលរដ្ឋខ្មែរលោកអាចបំពុលបានពួកខ្មែរប្រឆាំងដែលនៅក្រៅស្រុកខ្ញុំជឿថាលោកអាចបំពុលបានតែត្រង់ថាលោកឯងមកយកសម្ដីប្រមាណម៉ាត់ហ្នឹងមកបំពុលបងប្អូនខ្មែរនៅក្នុងស្រុកខ្ញុំជឿថាអត់ទៅរួចទេមែនទេបងប្អូនមែនឬមួយក៏មិនមែនមើលបងប្អូនបងប្អូនដែលជាអ្នកចេះគិតសួរថាអ្វីដែលសំដងស៊ីនិយាយប្រមាណម៉ាត់ហ្នឹងសួរថាអាចឲ្យបងប្អូនហ្នឹងជឿគាត់បានដែរអត់មើលសហការអំសៀវហ្នឹងផ្ដើមគំនិតលើឆាកអន្តរជាតិផ្លូវទូតជាច្រើនរឿងខ្លះយើងអាចនិយាយបានតែរឿងខ្លះកំពុងតែចាប់ផ្ដើមយើងចាំឲ្យចេញជាលទ្ធផលសិនសូមយើងធ្វើការបកស្រាយដូច្នេះខ្ញុំជឿជាក់ថានៅមានការផ្លាស់ប្ដូរនៅចុងឆ្នាំនេះយ៉ាងយូរឆ្នាំ2019ឆ្នាំក្រោយគឺច្បាស់ជាមានការផ្លាស់ប្ដូរពីព្រោះស្ថានភាពបែបនេះដែលលោកហ៊ុនសែនសម្លាប់រដ្ឋាភិបាលប្រជាធិបតេយ្យឲ្យប្រទេសកម្ពុជាវិលត្រឡប់ទៅរករបបបាក់តែមួយគឺពិភពលោកដែលកាន់លទ្ធិប្រជាធិបតេយ្យមិនដឹងគេធ្វើនយោបាយប៉ងគីឡូអីទេនិយាយត្រង់មែនតានិយាយភាសាគ្មានតែញ៉ែគេហៅថាគ្មានការពិតនិយាយភាសាល្មមល្មមអាចឲ្យប្រជាពលរដ្ឋជឿខ្លះទៅអាហ្នឹងសំបោកគេកើតហាមាត់ឡើងតែឆ្នាំ2019ហ្នឹងនឹងមានការផ្លាស់ប្ដូរគាត់នឹងឈ្នះហើយមែនទេហាសំនឹងស៊ីអាងលើស្អីគេហ្នឹងសំអាងលើស្អីដែលលោកឯងហ៊ានមកអះអាងថាឆ្នាំ2019ហ្នឹងលោកឯងអាចមកឈ្នះនេះអាចមកធ្វើនាយករដ្ឋមន្ត្រីបាននេះបើអញ្ចឹងគាត់និយាយមិញគេគាត់ចង់និយាយអញ្ចឹងគាត់ថាឆ្នាំ2019ហ្នឹងគឺថា 100% បងប្អូនបាទត្រមតិចទៅ2019ហ្នឹងសំដងស៊ីមកធ្វើនាយករដ្ឋមន្ត្រីបានពួកអាហ្នឹងពាក្យថាតែមានការផ្លាស់ប្ដូរបើអញ្ចឹងវាត្រូវតែប្ដូរហ៊ុនសែនចោលហើយអើប្រលសែងចោលគាត់ដាក់គាត់ហើយសំអាងលើអីបើបាក់ពេកទេភ្នាល់នេះទៅវិញសំយ៉ាងស៊ីហ៎លោកឯងមិនដែលហ៊ានភ្នាល់ជាមួយនឹងប្រជាពលរដ្ឋខ្មែរសោះណាខ្ញុំមិនមែនហៅលោកឯងភ្នាល់នឹងក្នុងនាមខណ្ឌសវណ្ណជាបុគ្គលទេខ្ញុំហៅលោកឯងភ្នាល់នេះគឺក្នុងនាមតំណាងឲ្យអង្គពុកប្រាញ់សមាជិកអង្គពុកប្រាញ់ប្រជាពលរដ្ឋខ្មែរមើលបងប្អូនណាចង់ភ្នាល់ជាមួយនឹងសំរងស៊ីខ្លះបើចង់ភ្នាល់គាត់ថាសរសេរថាចង់ភ្នាល់ខ្ញុំមីក៏បានខ្ញុំក៏បានឬក៏ខ្ញុំភ្នាល់ចង់ភ្នាល់អារឿងហ្នឹងភ្នាល់អារឿងគាត់និយាយមិញគាត់ថាឆ្នាំ2019ទៀតណាបាទចេញមក2019ទៀត2019នឹងមានការផ្លាស់ប្ដូរ 100% បើបងប្អូនចង់ភ្នាល់សរសេរមក
សរសេរមកថាខ្ញុំភ្នាល់ហើយបើអាចដាក់ថាខ្ញុំភ្នាល់ទឹកលុយប្រមាណបងប្អូនដាក់មកភ្នាល់មួយសំយ៉ាងស៊ីនេះចាំ2019នេះអីវាហូហេតចេះតែប្រូមកប្រូបានចេះតែប្រូមកនេះអាងតែ Facebook ចេះតែមានមាត់ចេះតែទៅហ៎បងប្អូនស្ដាប់តគេមិនអាចទទួលយកបានទេហើយពិភពលោកដែលកាន់អធិបតេយ្យបន្តគេមានឥទ្ធិពលខ្លាំងណាស់ទោះជាចិនគ្រប់គ្រងលោកហ៊ុនសែនដល់ណាតែមានប្រទេសមួយចំនួនទៀតគេនឹងពួតដៃគ្នាដើម្បីជំរុញឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនៅប្រទេសកម្ពុជាសហភាពអឺរ៉ុបជាលើកទី1គេដាក់ទណ្ឌកម្មមកលើរបបលោកហ៊ុនសែនហើយទណ្ឌកម្មនេះគឺមានឥទ្ធិពលខ្លាំងណាស់ពីព្រោះតាក់ទងទៅនឹងការនាំចូលទំនិញមកក្នុងទ្វីបអឺរ៉ុបនោះមិនដឹងជាដាក់ពីកាលគាត់និយាយនេះដូចជាដាក់រួចហើយអញ្ចឹងបងប្អូនណាបងប្អូនស្ដាប់មើលបញ្ញាក់សាច់ហ្មងអានេះបោកតែសម្ដេចនាយកគាត់ថាអាភូតធ្លុកភូតតពាំងហ្មងហ្នឹងយកជំនយល់ដែរតែខ្ញុំខ្ញុំគិតថាអានេះបោកមានចេតនាបោកបោកទាំងស្រស់ហ្មងណាប្រជាពលរដ្ឋអ្នកដែលមិនយល់ពីសភាពការអ្នកដែលមិនតាមដានអីនយោបាយឲ្យច្បាស់ជឿសំងស៊ីងប់លងជឿមែនគាត់ថាមើលឥឡូវគាត់ថាសហគមន៍អឺរ៉ុបមិនដែលទេគាត់ថាសហគមន៍អឺរ៉ុបមិនដែលទេឥឡូវលើកនេះលើកទី1គេដាក់ទោសគេដាក់គំនាបគេឈប់ទិញតំណែងគាត់ប្រើពាក្យគេបាត់លែងឲ្យតំណែងចូលអឺរ៉ុបហើយបាត់ពីកាវាអត់សោះណាតំណែងគេនៅតែដឹកទៅរាល់ថ្ងៃសោះណាតែសំរងស៊ីគាត់ថាគេបានធ្វើហើយសំដីគាត់និយាយមកអញ្ចឹងហ៎បងប្អូនណាហ្នឹងវាបោកមិនដឹងជាគាត់យល់ថាបើនិយាយមិនមែនតែនតែអាមនុស្សនេះមើងងាយខ្មែរហ៎បងប្អូនមើងងាយពួកយើងណាប្រហែលជាគិតថាពួកយើងជាប្រជាពលរដ្ឋខ្មែរដែលនៅក្នុងស្រុកហ្នឹងប្រហែលជាខួរក្បាលប្រហែលជាសម្រាមអន់ណាតាមមើលបានគាត់និយាយអាពាក្យអញ្ចឹងមកហើយគិតថាប្រហែលជាពួកយើងនឹងជឿគាត់ហ៎យើងអត់ទេយើងតាមដានដិតដល់ណាបងប្អូនណាជឿអញ្ចឹងទេវាអត់ឃើញវាអត់មានឃើញណាតាន់ដាក់គំនាបស្អីសោះបើនិយាយពីព័ត៌មានវិញគឺឲ្យច្បាស់លាស់ពិតប្រាកដមែនណាបានត្រឹមតែសុំពេលគិតនិងពិចារណាមួយឆ្នាំទៀតមែនឬមួយក៏មិនមែនឥឡូវបងប្អូននិយាយឲ្យការពិតមកមួយឆ្នាំទៀតហ៎ពីដំបូងឬនិយាយតែ3ខែស្រាប់ដល់3ខែពួកអឺរ៉ុបនឹងគេកលាស់ថាអរេឥឡូវ6ខែអស់ពី6ខែឥឡូវគេថាអរេពី10ខែបងប្អូនមើលមែនអត់មែនឬមួយក៏មិនមែនព័ត៌មាននេះពិតដែរអត់យើងតាមដានឲ្យជាប់ទៅបាត់ដឹងថាអឺរ៉ុបអត់ទាន់មានបានទៅបិទមិនឲ្យតំណែងយើងចូលស្អីណាអត់ផងតែសំឡេងស៊ីគាត់និយាយអញ្ចឹងបងប្អូនស្ដាប់គាត់និយាយអញ្ចឹងមកប្រទេសកម្ពុជាមកហើយតែគេដាក់
ទនកម្មគេឃើញទីផ្សារនេះគឺច្បាស់ជាមានអធិពលច្បាស់ជាមានការរំជើបរំជួលយ៉ាងខ្លាំងនៅប្រទេសកម្ពុជាហើយប្រជារាស្ត្រខ្មែរមិនបដោយហើយលោកហ៊ុនសែនចាប់ប្រជារាស្ត្រខ្មែរធ្វើជាចំណាប់ខ្មាំងឲ្យប្រជារាស្ត្រខ្មែរទទួលទនកម្មដោយសារលោកហ៊ុនសែនជំនួសលោកហ៊ុនសែនខ្ញុំជឿថាមជ្ឈដ្ឋានខ្មែរទាំងអស់មានទាំងកងកម្លាំងប្រដាប់អាវុធផងដែរច្បាស់ជាប្រតិកម្មមិនឲ្យជាតិយើងស្លាប់ដោយសារតែលោកហ៊ុនសែនលោកហ៊ុនសែនជាមនុស្សដែលនាំមកបញ្ហាដល់ប្រទេសកម្ពុជាលោកហ៊ុនសែនដែលនាំមកគ្រោះថ្នាក់ឲ្យប្រទេសកម្ពុជាលោកហ៊ុនសែនជាមនុស្សចង្រៃប្រទេសកម្ពុជាគាត់ថាលោកហ៊ុនសែនជាមនុស្សចង្រៃហើយឥឡូវនេះប្រជាពលរដ្ឋខ្មែរមិនអាចអធិស្ឋានឲ្យលោកហ៊ុនសែនទេប្រជាពលរដ្ឋខ្មែរនៅណាទៅនៅក្នុងមាត់លោកឯងហ្នឹងបងប្អូនឮគាត់និយាយមិញហ៎គាត់ថាលោកហ៊ុនសែនចង្រៃប្រជាពលរដ្ឋខ្មែរមិនអាចទ្រាំបានទេហាប្រជាពលរដ្ឋខ្មែរនឹងដកលោកហ៊ុនសែនចេញប្រជាពលរដ្ឋខ្មែរនៅណាពួកលោកឯងប្រមាណអ្នកនៅក្រៅស្រុកនោះអាចដកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអ្ហ៎ហ៎មែនឬមួយក៏មិនមែនបងប្អូនវាទៅមិនរួចទេម្សិលមិញយើងបាននិយាយហើយថាកម្លាំងលោកឯងនៅក្រៅស្រុកទៅអត់រួចទេកុំមកចង់ធ្វើការផ្លាស់ប្ដូរស្អីអ្នកដែលចង្រៃពិតប្រកបនោះគឺលោកឯងលោកឯងទៅកន្លែងណាចង្រៃកន្លែងហ្នឹងសាកមើលទៅបងប្អូនបើសិនជាមានគណៈបកនយោបាយណាដែលមានសិទ្ធស្របច្បាប់ហើយចេញធ្វើនយោបាយហ៊ានតែយកសំរងស៊ីឲ្យទៅប្រឡប់ប្រឡាក់ជាមួយបើមិនរលាយគណៈបកហ្នឹងទេផ្ដាល់ណាវាអញ្ចឹងហ៎ចេះណាគេចង្រៃហ៎អ្នកណាដែលចង្រៃពិតប្រកបបងប្អូនខមមិនបាទណាគេសំរងស៊ីមែនអត់បើមែនសុំអូខេម្នាក់មួយហើយស្ដាប់បន្តពជាប្រជារាស្ត្រខ្មែរមិនត្រូវទុកមនុស្សចង្រៃឲ្យដឹកនាំប្រទេសទេពីព្រោះវាចង្រៃដល់គេដល់ឯងគឺខ្មែរចង់បានសេចក្តីសុខខ្មែរចង់ស្គាល់នៅភាពសុខសบายរុងរឿងត្រូវតែផ្លាស់ប្ដូរដកលោកហ៊ុនសែនចេញសុំឲ្យប្រជារាស្ត្រខ្មែរអត់ត្រាប់បន្តិចទៀតនេះយើងត្រៀមខ្លួនយើងសុខចិត្តពិបាកមួយរយៈពេលដើម្បីដោះស្រាយបញ្ហានយោបាយគឺដោះស្រាយជារៀងរហូតពីព្រោះបើយើងទុកលោកហ៊ុនសែនឲ្យគាត់ប្រើអំណាចផ្ដាច់ការដោយសពថ្ងៃជំងឺគឺវិបត្តិនយោបាយនៅស្រុកខ្មែរនេះគឺវានៅរ៉ាំរ៉ៃយោះយើងនឹងពិបាកយើងនឹងវិធានាយោះដូចជាដំបៅបោះដែលវាហើមវាមានខ្ទុះក្នុងនឹងបើយើងមិនធ្វើអីទេគឺដំបៅនឹងធ្វើឲ្យយើងឈឺយោះតែបើយើងហ៊ានវះបោះនឹងយើងបញ្ចេញខ្ទុះថាលោកហ៊ុនសែនដូចជាខ្ទុះយើងត្រូវបញ្ចេញខ្ទុះហ៊ុនសែននឹងចេញទៅពេលនឹងដំបៅយើងនឹងជាសះស្បើយប្រជារាស្ត្រខ្មែរនឹងបានសុខហើយប្រទេសយើងនឹងបានស្គាល់នៅភាពរុងរឿងប៉ុន្តែវាមិនអាចបានមកភ្លាមងាយងាយមួយរំពេចទេតាល់តែយើងត្រំទាំងអស់គ្នាយើងអត់ធ្មត់ទាំងអស់គ្នាយើងតស៊ូទាំងអស់គ្នាសុខចិត្តពិបាកបងប្អូនមានឮគាត់និយាយវាហួសហេតុពេក
សួរថាភាសាលោកឯងនិយាយទាំងបាបានហ្នឹងពលរដ្ឋខ្មែរហ្នឹងជឿលោកឯងណាហាជឿអីប្រមាណលានអ្នកដែលជឿលោកឯងអ្នកដែលធ្លាប់បោះឆ្នោតឲ្យសង្គ្រោះជាតិ3លានអ្នកយើងទទួលស្គាល់សុថាតា3លានអ្នកហ្នឹងជឿលោកឯងទៀតអត់ជាក់ស្ដែងនិយាយជាក់ស្ដែងវិញជឿលោកឯងទៀតអត់ថាអត់ទេពិសេសគឺកម្មកោឃ្លីបវីដេអូនេះសំញ៉ាងស៊ីគឺមានចេតនាវាយបំបាក់ស្មារតីកម្មកោហើយនឹងកងទ័ពគាត់ចង់ឲ្យកម្មកករហ្នឹងមានការព្រួយបារម្ភគាត់ចង់ឲ្យកម្មកករហ្នឹងងើបឡើងបះបោឬមិននៅកន្លែងនេះហើយគាត់ក៏ចង់ផងដែរឲ្យកងទ័ពហ្នឹងងើបឡើងឈរខាងគាត់ផេះកងទ័ពឯណាទៅស្ដាប់លោកឯងកម្មកករឯណាទៅស្ដាប់លោកឯងវាអត់មានទេយើងឃើញជាក់ស្ដែងការបោះឆ្នោតឆ្នាំ2018នេះអានឹងបានយើងឃើញពិតប្រកបវាច្បាស់នឹងភ្នែកគឺអ្នកដែលគ្រប់គ្រងលោកឯងហ្នឹងសុខចិត្តទៅគូសស្លឹកឆ្នោតចោលតាមការពិតចំនួនស្លឹកឆ្នោតមោឃៈមានដល់ទៅ600,000ស្លឹក600,000ស្លឹកក៏ប៉ុន្តែអ្នកវិភាគផ្នែកការបោះឆ្នោតគេថារៀងរាល់ឆ្នាំរៀងរាល់អាណត្តិការបោះឆ្នោតនេះគឺវាតែងគេហៅថាមានមធ្យមភាគសន្លឹកឆ្នោតដែលមុខខៈនោះវា100,000អាហ្នឹងគាត់អញីអញយគាត់គុះទៅវាមិនត្រូវវាមិនយល់អីចឹងទៅណាវាអាចធ្វើឲ្យខូចនឹងវាជាមធ្យម100,000សន្លឹកអញ្ចឹងក្នុង600,000ហ្នឹងគេដក100,000សន្លឹកចេញអញ្ចឹងគេឃើញប្លែក500,000សន្លឹកកើនឡើងខុសប្រក្រតីគឺសន្លឹកឆ្នោតមោឃៈហើយអាសន្លឹកឆ្នោតមោឃៈហ្នឹងហើយគឺដោយសារតែបងប្អូនទាំងអស់នោះគេអត់ស្ដាប់តាមការអំពាវនាវរបស់លោកគេនៅស្រឡាញ់លោកតែគេអត់គ្រប់គ្រងលោកគេស្អប់ CPP តែគេមិនគ្រប់គ្រងសំឡេងស៊ីបងប្អូនជឿអញ្ចឹងឯងឥឡូវសុំសួរបងប្អូនមួយមនុស្ស500,000នាក់ដែលអញ្ជើញទៅបោះឆ្នោតហើយទៅគូសស្លឹកឆ្នោតចោលឲ្យខូចពិតជាស្អប់ CPP មែនក៏ប៉ុន្តែក៏មិនដើរតាមសំនឹងស៊ីដែរហេតុអីអីតាសវណ្ណនិយាយមកដូចគួរឲ្យប្លែកមែនគេគុះចោលដោយសារគេស្អប់ CPP ត្រឹមត្រូវខ្ញុំឯកភាពចំណុចនេះតែគេអត់គ្រប់គ្រងសំឡេងស៊ីរឿងអីគេអត់គ្រប់គ្រងសំឡេងស៊ី
ត្រង់ថាគេមិនព្រមដេកផ្ទះឯកភាពដែលអត់ចំណុចនេះបើសិនជាគេជឿសំរងស៊ីគេស្រឡាញ់និងជឿសំរងស៊ីម្លេះបងប្អូនទាំងអស់នោះនឹងដេកផ្ទះអត់ទៅបោះឆ្នោតក៏ប៉ុន្តែបងប្អូនអត់ស្ដាប់សំរងស៊ីទេគាត់សុខចិត្តទៅបោះឆ្នោតបានតែគាត់ប្រឆាំងជាមួយនឹងសេចក្តីអំពាវនាវការស្រែកអំពាវនាវរបស់អាមសៀសំរងស៊ីឯងហើយល្មមដឹងខ្លួនទៅអាចចំណុចនេះនោះចំណុចនេះទៅវាជារឿងប៉ិតចំណុចនេះបងប្អូនឯកភាពអត់ពួកឯងទាំងអស់គ្នាត្រូវយល់អាចចំណុចហ្នឹងណាមនុស្ស50ម៉ឺននាក់ដែលទៅគុកស្លឹកឆ្នោតឲ្យคลายទៅជាស្លឹកឆ្នោតឥតបានការរອບវាមកកើតមោឃៈហ្នឹងគឺសិតតែមនុស្សដែលមិនតាមសំរងស៊ីទេបើតាមក៏ដេកទេហើយក៏មិនទៅទេមិនចឹងអានឹងនិយាយឲ្យការពិតសំរងស៊ីត្រូវដឹងខ្លួនណាកន្លែងហ្នឹងកុំភ្លើទៀតនៅសល់តែ50ម៉ឺនស្លឹកហ្នឹងទេដែលយើងគិតថាស្អប់ CPP ក៏ប៉ុន្តែគេនៅតែមិនធ្វើតាមសំរងស៊ីរឿងមិននៅកន្លែងនេះមិនចឹងបងប្អូនវិភាគសួរគ្នាមើលសាកសួរគ្នាឲ្យអស់អាចអស់នោមបើមិនចេញមកកាលាហ្នឹងត្រូវទេត្រូវតែអញ្ចឹងបើតាមសំរងស៊ីត្រូវតែដេកផ្ទះឬអីទៅបោះឆ្នោតសាបតរយៈពេលខ្លីដើម្បីឲ្យខ្មែរបានសបោសបាយរុងរឿងយូរអង្វែងតទៅមុខបើលោកហ៊ុនសែនគាត់អាណិតប្រជារាស្ត្រខ្មែរគាត់ស្រឡាញ់ប្រជារាស្ត្រខ្មែរជាពិសេសអាណិតកម្មករស្រឡាញ់កម្មករកុំឲ្យកម្មកររងគ្រោះដោយសារទង្វើអាក្រក់របស់គាត់ដោយសារអំណាចប្រាច់ការរបស់គាត់ពីព្រោះអន្តរជាតិគេស្រឡាញ់ខ្មែរគេអាណិតខ្មែរដែលគេជំរុញឲ្យលោកហ៊ុនសែនកែខ្លួនគេចង់ឲ្យលោកហ៊ុនសែនដោះលែងលោកកឹមសុខាដោះលែងអ្នកទស្សនយោបាយទាំងអស់ទម្លាក់ចោលការចោតប្រកាន់ទាំងអស់មកលើអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញអ្វីដែលអន្តរជាតិគេទាមទារនេះគឺល្អសម្រាប់ប្រទេសកម្ពុជាយើងបានសិទ្ធិសេរីភាពឡើងវិញយើងមានលទ្ធិប្រជាធិបតេយ្យប្រជារាស្ត្រអាចបោះឆ្នោតជ្រើសរើសមេដឹកនាំឬគណៈបក្សណាដែលលោកស្រឡាញ់មានអីអាក្រក់គឺល្អសម្រាប់ស្រុកយើងឯតារឿងអីបានលោកហ៊ុនសែនមិនព្រមរឿងអីបានលោកលោកឯងភ្លើទេអ្ហ៎អ្នកណាថាលោកហ៊ុនសែនមិនព្រមប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសសុទ្ធតែបានដឹងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាបានស្រែកឲ្យអស់លោកឯងនេះនាំគ្នាបើកបាក់ប្រឆាំងថ្មីទៅមែនឬមួយក៏មិនមែនមែនបងប្អូនមិនឮទេណាលោកហ៊ុនសែនមិនបានបិទច្រកលោកឯងអត់ឲ្យប្រឆាំងឯណាមិនទេឲ្យប្រឆាំងណាបងប្អូនទាំងអស់គ្នាសិតតែចងចាំបានថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែន
បានអំពាវនាវឲ្យបងប្អូនដែលចង់ប្រឆាំងជាមួយនឹងគាត់ឲ្យបើកបកប្រឆាំងមួយទៀតទៅកុំរងចាំអាស៊ី NLP ហ្នឹងច្បាប់គេរំលាយហើយតុលាការគេរំលាយហើយអត់ដឹងធ្វើម៉េចទេប្រោះវាមិនរស់ឡើយគាត់ថាយកល្អគាត់ប្រើពាក្យអញ្ចឹងថាយកល្អអស់លោកត្រូវតែបង្កើតគណៈបកថ្មីទៅបងប្អូនសឹកតែឮមែនអត់ហ៎អាមសៀសំឡើងស៊ីឯងតើដែលមិនព្រមបើកមិនព្រមឲ្យគេបើកបកថ្មីមែនឬមួយក៏មិនមែនបើសិនជាអាមសៀសំឡើងស៊ីឯងនេះព្រមឲ្យគេបើកបកថ្មីម្ល៉េះកស៊ីភីភីមិនបានគ្រប់គ្រងអាសនៈ125ដែរបោះឆ្នោតនឹងហ៎តែលោកឯងនឹងវារឹងរូសលោកឯងនឹងខ្លាចក្រែងលោអាអ្នកក្រោយនឹងស៊ីដាច់ខ្លាចអត់បានធ្វើប្រធានខ្លាចអត់បានដើរយកលុយគេដាក់សមសបុតរឿងមើលកន្លែងនេះបងប្អូនណាត្រូវយល់អាចំណុចហ្នឹងណាគ្មានអ្នកណាបិទសិទ្ធបងប្អូនទេបើសិនជាមានបងប្អូនខ្វែនៅក្នុងស្រុកពេលនោះបើកប៉មួយឲ្យប្រកាសថាហ្នឹងហើយគឺជាប៉ប្រឆាំងមួយដែលកើតចេញអំពីក្រមការងាររបស់សង្គ្រោះជាតិតែអាសំអាមសៀសំឡើងស៊ីហ្នឹងអាមសៀហ្នឹងវាអត់ព្រមវាអត់ព្រមប្រកាសវាអត់ព្រមហើយធ្វើម៉េចហើយស្រែកថាគេហ្នឹងផ្ដាច់ការគេហ្នឹងអត់ចេះកែខ្លួនមែនឬមួយក៏មែនគេឲ្យបើកមែនណាលោកយុរ៉ាំតែឲ្យបើកមែនណាមែនអត់ទេអូនសានជំទាស់លោកអូនសានមិនត្រូវគិតតែប្រយោជន៍ខ្លួនគាត់មានណាគេជំទាស់គាត់បាក់ពួកគាត់ចង់ក្រាញអំណាចក្រាញអំណាចដល់ធ្វើអាក្រក់ទៅគេផ្ដំទាទោះគេដាក់ទណ្ឌកម្មដល់ធ្លាក់មកលឿនណាធ្លាក់មកលឿនប្រជារាស្ត្រស្អីទៅដែលហៅថាក្រាញអំណាចទៅនិយាយផុតពីមាត់គាត់ចេញមកបដ ாய் អ្នកដែលក្រាញអំណាចពិតប្រកបគឺអាមសៀសំទាំងស៊ីឯងមែនឬមួយក៏មិនមែនលោកឯងគិតមើលទៅលោកឯងនឹងហើយទើបជាជនដែលក្រាញអំណាចលាលែងចេញពីតំណែងហើយលាលែងចេញពីប្រធានបកហើយតែហេតុដូចម្ដេចក៏មិនអនុញ្ញាតឲ្យគេបើកបកថ្មីលោកអត់ប្រោបទេលោកឯងនៅតាមដឹកនាំបកនឹងបន្តបងប្អូនចាំមើលខែ12នេះសំរាំងស៊ីនឹងធ្វើសន្និបាតបកនៅសហរដ្ឋអាមេរិកឥឡូវបែកធ្លាគេកំពុងតែរៀបចំដើម្បីបោះឆ្នោតឲ្យសំរាំងស៊ីឡើងធ្វើជាប្រធានបកវាសិតតែអញ្ចឹងបានហើយនរណាជាអ្នកក្រាញអំណាចពិតប្រាកដលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបន្តធ្វើជានាយករដ្ឋមន្ត្រីដោយសារប្រជាពលរដ្ឋបោះឆ្នោតឲ្យទៅធ្វើម៉េចអញ្ចឹងប្រជាពលរដ្ឋបោះឆ្នោតឲ្យគេហៅថាក្រាញអំណាចអញ្ចឹងអាត្រង់លោកឯងនេះ
ដែលអត់មានអ្នកណាបោះឆ្នោតឲ្យនេះអាមិនបានជាទៅនៅឈរកន្លងឡងនៅកາງប៉ាក់ហ្នឹងអត់ព្រមទៅណាអញ្ចឹងមិនក៏មិនព្រមប្រគល់កិច្ចការដឹកនាំប៉ាក់ហ្នឹងឲ្យទៅអ្នកផ្សេងទៅសុនតារាសុនអីនោះមិនក៏មិនលើកសុនតារាឲ្យធ្វើប្រធានប៉ាក់ទៅអាសុនតារាហ្នឹងវាមានអរិញណែជាប់នៅក្នុង118អ្នកឯណាឲ្យអាសង្ឃបុណ្យតែងអីវ៉ាន់ហ្នឹងឲ្យវាធ្វើទៅអាជនច័ន្ទបុត្រអីវ៉ាន់ហ្នឹងឲ្យវាធ្វើទៅបើសិនជាឯងមិនមែនជាជនក្រាញអំណាចខ្វះអីណាខ្វះអីកែងពួកអានឹងសិទ្ធិអ្នកស្នេហាជាតិដូចលោកឯងដែរឬមួយក៏គេមិនមែនស្នេហាជាតិទេមិនចឹងមែនអត់អាចាគីបាននេះឲ្យអាចាគីវងមិនបាននេះអាវងចាគីបាននេះឲ្យវាឡើងធ្វើប្រធានបកទៅដឹកនាំទៅហើយលោកឯងនៅឈរចាំជំរុញកិច្ចការហ្នឹងដោយសម្ងាត់ពីក្រោយខ្នងមកវាចប់បាត់ហើយមិនចឹងអាមសៀសំនឹងស៊ីខូចដូច្នេះលោកហ៊ុនសែនគាត់យកប្រជារាស្ត្រខ្មែរធ្វើជាខែលគាត់ជាមនុស្សកំសាកអាពីព្រោះយើងធ្វើអីអាក្រក់យើងត្រូវទទួលខុសត្រូវមិនត្រូវចាប់ប្រជារាស្ត្រខ្មែរធ្វើជាចំណាប់ខ្មាំងធ្វើជាខែលឲ្យទទួលទណ្ឌកម្មជំនួសលោកហ៊ុនសែនហើយទណ្ឌកម្មដោយសារលោកហ៊ុនសែនហ៊ុនសែនធ្វើអាក្រក់ហួសហេតុហ៊ុនសែនដល់ទីមិនឥឡូវបងប្អូនមើលអ្នកណាជាអ្នកសំណូមពរឲ្យបរទេសដាក់គំនាបមកស្រុកខ្មែរឆ្លើយឲ្យបងប្អូនអ្នកណាម្ដងទៀតអ្នកណាជាអ្នកដើរសំពះអង្វរកឲ្យបរទេសផ្ដាច់ជំនួយមកកម្ពុជាអ្នកណាជាអ្នកដើរអង្វរឲ្យបរទេសដាក់គំនាបមកកម្ពុជាអ្នកណាដែលជាអ្នកដើរសុំអង្វរកបរទេសកុំឲ្យទិញទំនិញរបស់ខ្មែរអ្នកណាកែងលោកឯងមែនទេអ្នកណាគេហ៊ុនសែនយើងមិនដែលឃើញហ៊ុនសែនឯណាដើរទៅសុំបរទេសមិនឲ្យជួយខ្មែរផងឃើញតែហ៊ុនសែនដើរឲ្យតត្រុកទៅសុំជំនួយគេទៅសុំខ្ចីលុយគេការប្រាក់ទៀតទៅសុំឲ្យគេមកវិនិយោគទុនឲ្យច្រើនដើម្បីឲ្យមានការងារឲ្យបងប្អូនធ្វើទៅសុំអង្វរគេឲ្យរុញទេសចរមកឲ្យច្រើនយើងឃើញអាហ្នឹងឃើញតហ៊ុនសែនណែតែដល់អាអ្នកដែលចង់បំផ្លាញជាតិចង់សម្លាប់ជាតិចង់សម្លាប់ជីវិតបងប្អូននេះ
ចង់ឲ្យបងប្អូនអស់ការងារធ្វើនេះណាគេកែងសំរងស៊ីហ្នឹងមែនអត់មែនឬមួយក៏មិនមែននិយាយឲ្យការពិតបកពួកអាឆ្កែវង្វេងជាតិទាំងឡាយឯងតែនិយាយមិនពិតឯងប្រយ័ត្នផ្ទះបាញ់ងប់ដកដៃមិនទាន់ទេផ្ទះបាញ់នឹងទូរស័ព្ទកំពុងឲ្យកំពុងកាន់ដៃនឹងផងអញសង្ស័យនិយាយឲ្យការពិតមកយើងចង់បានតែការពិតទេមែនទេចាប់របស់គាត់ហើយហើយមានទណ្ឌកម្មអន្តរជាតិមានការលំបាកខ្លះប៉ះពាល់ដល់ជីវភាពរស់នៅរបស់បងប្អូនសូមបងប្អូនក្មួយក្មួយជាពិសេសកម្មករសូមបងប្អូនឲ្យក្មួយក្មួយអត់ធ្មត់បន្តិចយើងមានជំងឺរ៉ាំរ៉ៃយូរហើយជំងឺនឹងក៏ធ្ងន់ធ្ងរដើម្បីព្យាបាលជំងឺគឺជំងឺហ៊ុនសែននឹងឲ្យបានជាសះស្បើយយើងត្រូវតែដាក់ថ្នាំហើយថ្នាំខ្លះជាថ្នាំក្តៅធ្វើឲ្យយើងគ្រុនយើងចុកចាប់បន្តិចប៉ុន្តែទាល់តែប្រើថ្នាំដែលមានប្រសិទ្ធភាពបានយើងអាចជាសះស្បើយជាសះស្បើយនឹងគឺសម្រាប់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានពិសេសសម្រាប់កូនក្មួយកម្មករហើយដល់កូនចៅយើងតទៅទៀតយើងរៀបចំប្រទេសយើងឲ្យមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដគឺមានសេរីភាពនិងមានយុត្តិធម៌សម្រាប់ជីវិតខ្មែរទាំងមូលពេលនោះអនាគតរបស់យើងនឹងភ្លឺថ្លាទៅចាស់ទៅចាស់ឥឡូវនេះអពពួរយើងឃើញពពកលងឹតបាំងព្រះអាទិត្យតែមិនយូរមិនបងប្អូនលើលើសំនាងស៊ីនិយាយភាសាដដែលដដែលគាត់ថាពលរដ្ឋខ្មែររងឯងចិត្តងប់អស់ហើយទៅធំហើយធំចាំគាត់មកសង្គ្រោះឥឡូវយើងស្ដាប់គាត់ឲ្យចប់តែម្ដងណាមើលនៅសល់តែបន្តិចទៀតទេណាឲ្យចប់នេះឆាប់ព្រះអាទិត្យនឹងរះឡើងវិញនៅលើទឹកដីប្រទេសកម្ពុជាក្នុងពេលឆាប់ឆាប់ខាងមុខនេះអូខេគាត់ថាព្រះអាទិត្យនឹងរះលើទឹកដីកម្ពុជាក្នុងពេលឆាប់ឆាប់ខាងមុខនេះអាម៉ាស៊ីននេះកាន់តែមែនតើឥឡូវយើងសួរបងប្អូនទាំងអស់គ្នារាល់ថ្ងៃនេះអត់មានព្រះអាទិត្យរះទេអ្ហ៎សពខ្មែរព្រះអាទិត្យគឺរះរៀងរាល់ព្រឹកមែនឬមួយក៏មិនមែនហើយអាមសៀសំរងស៊ីក៏ថាបន្តិចទៀតនឹងមានព្រះអាទិត្យរះអីអូស្រុកខ្មែរអត់មានព្រះអាទិត្យរះទេព្រះអាទិត្យរះរៀងរាល់ថ្ងៃមែនឬមួយក៏មិនមែនរះហើយលិចទៅលិចបាត់មុននឹងមកមកស្អែកព្រលឹមឡើងរះទៀតហើយវាអត់ឃើញមានព្រះអាទិត្យខ្មៅអាហ្នឹងបាត់អត់ឃើញបើព្រះអាទិត្យដែលបំភ្លឺលោកគឺមានរាល់ថ្ងៃទៅអាម៉េចបានថាស្រុកខ្មែរអត់មានបងប្អូនត្រង់ចាំតិចទៅតិចទៀតព្រះអាទិត្យនឹងរះលើផែនដីកម្ពុជាហើយអើយអូចឹងអញ្ចឹងពួកអញហួរនៅរងថ្ងៃនេះអត់មានឃើញពលឺព្រះអាទិត្យសោះយីម៉ែវាអាចអត់មានដែលឃើញទេព្រះអាទិត្យពណ៌ខ្មៅអត់មានឃើញទេបាទ
តែបើព្រះអាទិត្យពណ៌សរះមកបំភ្លឺលោកីនេះគឺមានរាល់ថ្ងៃហើយមិនចាំបាច់ចាំបាច់ទៅរកព្រះអាទិត្យមកពីណាទៀតវិញអូខេយើងបានស្ដាប់ការលើកឡើងរបស់អាមសៀសំរងស៊ីហើយឥឡូវយើងធ្វើការសរុបសរុបសេចក្តីទៅអាមសៀសំរងស៊ីនេះគឺគាត់មានចេតនាចង់ឲ្យបងប្អូនខ្មែរនៅក្នុងស្រុកងើបឡើងរើបំរាស់ធ្វើការបះបោរអញ្ចឹងគោបំណងពិតប្រាកដរបស់គាត់គឺស្អីគឺចង់រុញឲ្យបងប្អូននេះបង្ហូរឈាមពួកយើងទាំងអស់គ្នានេះដើម្បីធ្វើជាកំរាលព្រំសម្រាប់ឲ្យអាមសៀសំរងស៊ីនេះដើរឡើងមកអង្គុយលើកៅអីនាយករដ្ឋមន្ត្រីតើមានខ្មែរប្រមាណអ្នកដែលសុខចិត្តបង្ហូរឈាមរបស់ខ្លួនឲ្យសំរងស៊ីទៅតបាញធ្វើជាកំរាលព្រំពណ៌ក្រហមឆ្អិនឆ្អៅហើយឲ្យអានភាសាសំរងស៊ីនោះដើរលើកំរាលព្រំឈាមរបស់យើងឈ្មោះមកឡើងអង្គុយលើកៅអីនយោបាយរដ្ឋមន្ត្រីដែរទេមានប្រមាណអ្នកលើកដៃមកអាចាក់គីវងអាវងចាក់គីអាណាគេទៀតឯងលើកដៃមកថាឯងសុខចិត្តបូជាជីវិតឯងឯងសុខចិត្តបង្ហូរឈាមឯងដើម្បីក្រាលផ្លូវឲ្យសំរងស៊ីដើរប្រមាណនេះឆ្លើយមកឆ្លើយមក